ឥឡូវនេះខ្ញុំបន្តនៅរឿងរ៉ាវមួយទៀតបាទតាក់ទិនតនឹងករណីគ្រឿងញៀនបាទតនបណ្ឌិតជាប់គុកជាប់ពន្ធនាគារនឹងដល់ថ្នាក់មានសិទ្ធយកគ្រឿងញៀនទៅចែកចាយនៅក្នុងបាទពន្ធនាគារឥឡូវនេះកើតចេញមកឥឡូវយើងនិយាយថាកំហុសមកពីអ្នកណានៅពេលដែលតនបណ្ឌិតមានគ្រឿងញៀនយកទៅចែកចាយជាលក្ខណៈទ្រង់ទ្រាយធំនៅក្នុងពន្ធនាគារតើកំហុសកើតចេញមកពីអ្នកណាជាអ្នកទទួលខុសត្រូវនៅរឿងនេះបាទអត់មានអ្នកណាឆ្លើយត្រូវទេពេលខ្លះសួរទៅខាងអនុរិយពន្ធនាគារគាត់ថាគាត់អត់ដឹងដែរបាទសួរទៅខាងអ្នកគ្រប់គ្រងពន្ធនាគារគាត់ថាគាត់អត់បានដឹងដែរអញ្ចឹងជាចម្លើយដោះសារយករួចខ្លួនទេបាទខកខ្លួនតអតីត2រូបបាទ2នាក់បាទនិងស្ត្រីម្នាក់ទៀតបាទជាប់សង្ស័យបាទនាំត្រាំញៀនចូលពន្ធនាគារខេត្តកញ្ចេះបាទហើយឯងគូពន្ធនាគារមានន័យថាអ្នកដែលទទួលទោសក្នុងពន្ធនាគារអ្នកឯងគ្មានសិទ្ធិចេញចូលដោយសេរីបានទេគ្មានសេរីភាពក្នុងការដាក់ហៅបានឡើយបាទចុះហេតុអីក៏មានសិទ្ធិអំណាចនាំយកត្រាំញៀនទៅចែកចាយនៅក្នុងពន្ធនាគារបានទៀតបាទតរដិតចំនួន2នាក់ដែលកំពុងតែអនុវត្តទោសនៅក្នុងពន្ធនាគាររួមនឹងស្ត្រីវ័យចំណាស់ម្នាក់ទៀតត្រូវបានកម្លាំងអនុរិយពន្ធនាគារសហការជាមួយកម្លាំងនគរបាលនៃការិយាល័យប្រឆាំងគ្រឿងញៀនខេត្តក្រចេះបាទក្រុមការសម្របសម្រួលពីស្ថាប័នអัยការចោះចាប់បង្ក្រាបនិងដកហូតត្រាំញៀនប្រភេទម្សៅក្រាមពណ៌សម៉ាតកោមួយកញ្ចប់ធំរួមនឹងសម្ភារៈសម្រាប់វិកចប់សម្រាប់ចែកចាយមួយចំនួនទៀតបាទក្រោយពីចាប់ខ្លួនតនដិតទាំងពីរនាក់រួមនឹងស្ត្រីជាប់សង្ស័យត្រូវបានសមត្ថកិច្ចជំនាញកោសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការសារជាថ្មីម្ដងទៀតនៅថ្ងៃទី24ខែមករាឆ្នាំ2017នេះក្រោយពីជនសង្ស័យទាំង3នាក់បានរួមគំនិតគ្នាធ្វើសកម្មភាពចែកចាយត្រាំញៀនទ្រង់ទ្រាយធំក្នុងពន្ធនាគារនៅក្នុងករណីចាប់បង្ក្រាបការជួញដូរត្រាំញៀននៅក្នុងពន្ធនាគារខេត្តក្រចេះពីសំណាក់កម្លាំងសមត្ថកិច្ចត្រូវបានគេនិយាយថាគឺមិនមែនជាលើកទី1នោះទេកន្លងមកការចាប់បង្ក្រាបនេះគឺបានធ្វើឡើងជាបន្តបន្ទាប់បាទអញ្ចឹងទេប្រហែលជាមានរនុកក្នុងនោះហើយបាទប្រហែលជាមានអ្នកបាក់ដៃបាក់ជើងហើយបានហ៊ានដល់ថ្នាក់ប្រមូលយកត្រាំញៀនពីខាងក្រៅទៅចែកចាយជាលក្ខណៈទ្រង់ទ្រាយធំនៅក្នុងពន្ធនាគារបាននោះនេះជាហេតុធ្វើឲ្យមហាជនទូទៅគេសង្ស័យថាការនាំគ្រឿងញៀនចូលទៅក្នុងពន្ធនាគារបានអាចមានការបាក់ដៃពីមន្ត្រីអនុរិយពន្ធនាគារប្រពន្ធពីមន្ត្រីនគរបាលបានដឹងថាការចោះបង្ក្រាបករណីជួញដូរថ្នាំញៀននៅក្នុងពន្ធនាគាររបស់កម្លាំងសមត្ថកិច្ចគឺបានធ្វើឡើងកាលពីថ្ងៃទី22ខែមករានៅក្នុងនោះសមត្ថកិច្ចបានចាប់ឃាត់ខ្លួនជនសង្ស័យ3នាក់នៅក្នុងនោះមានតនដិតដែលកំពុងអនុវត្តទោសចំនួន2នាក់ជនសង្ស័យទាំង3នាក់នោះទី1ឈ្មោះតៅសុខោហើយទូចភេទស្រីអាយុ50ឆ្នាំជាមន្ត្រីពេទ្យខេត្តមានជាមន្ត្រីពេទ្យខេត្តទៀតមិនធម្មតាទេមានទីលំនៅនៅភូមិស្រែស្ដៅសង្កាត់អូររស័យក្រុងក្រចេះខេត្តក្រចេះទី2ឈ្មោះភួនសុភិរតអាយុ27ឆ្នាំជាតនដិតគ្រឿងញៀនបាទនិងទី3ឈ្មោះផេងវិរៈអាយុ26ឆ្នាំជាពិរុទ្ធជនគ្រឿងញៀនជួនទាំងពីរនាក់សពថ្ងៃកំពុងតែអនុវត្តទោសជាប់ចោតករណីជួញដូរគ្រឿងញៀននិងកំពុងអនុវត្តទោសតែត្រូវបានខកខ្លួនសារជាថ្មីម្ដងទៀតលើករណីជួញដូរគ្រឿងញៀនក្នុងពន្ធនាគារដដែលនេះសមត្ថកិច្ចបានដឹងថាកាលពីថ្ងៃទី22ខែមករាស្ត្រីជាប់សង្ស័យឈ្មោះតៅសុខោហៅទូចបានយកគ្រឿងញៀនមួយកញ្ចប់ធំរួមនឹងថង់ផ្លាស្ទិកសម្រាប់រំលែកចែកចាយលាក់នៅក្នុងប្រអប់ទឹកដោះគោចូលទៅក្នុងពន្ធនាគារដើម្បីប្រគល់ឲ្យតនអតីតទាំងពីរអ្នកខាងលើនេះសម្រាប់លក់នៅក្នុងពន្ធនាគារយោងតាមចម្លើយសារភាពរបស់តនអតីតទាំងពីរអ្នកបានប្រាប់សមត្ថកិច្ចថាពួកគេទាំងពីរអ្នកនេះបានរៀបចំគម្រោងការនាំយកគ្រឿងញៀនចូលមកលក់នៅក្នុងពន្ធនាគារដោយឈ្មោះផេងវិរៈជាអ្នកតាក់ទងទិញបាទសត្វតែមានម៉ោយហើយចា៎បើគាត់ធ្លាប់ជាប់ពន្ធនាគារដោយសារតែគ្រឿងញៀនហ្នឹងដល់ពេលជាប់គុកដោយគ្រឿងញៀនហ្នឹងនៅមានម៉ោយទៀតម៉ោយនៅខាងក្រៅបាទហើយម៉ោយហ្នឹងទៀតអត់ដឹងថាគ្រឿងជាប់ពន្ធនាគារហើយនៅតាក់ទងអីទៀតបាទយើងមិននេះទៅបាទចំណែកឯឈ្មោះភួនសុភិរតជាអ្នករៀបចំគម្រោងលួចលាក់នាំគ្រឿងញៀនចូលក្នុងពន្ធនាគារតាមរយៈម្ដាយរបស់គេឈ្មោះតៅសុខោពាក់ព័ន្ធនឹងករណីបង្ក្រាបគ្រឿងញៀនក្នុងពន្ធនាគារនេះបាទ NTV មិនអាចសុំការបកស្រាយពីលោកឧត្តមពីបាទលោកឧត្តមអគារនុរៈបាទត្រីខ្វាសារ៉ុនប្រធានពន្ធនាគារខេត្តក្រចេះបានទេ
ដោយទូរស័ព្ទខលចូលតែលោកថាកំពុងជាប់រវល់ប្រជុំបាទយើងបានសាករិយរបស់យើងបានតំណាក់តំណងដែរបាទទៅលោកខ្វាសារ៉ុនដែលជាប្រធានពន្ធនាគារបាទខេត្តក្រចេះតែលោកប្រាប់ថាគាត់ជាប់ប្រជុំបាទអញ្ចឹងយើងអត់បានចម្លើយអីពីគាត់ទេអញ្ចឹងបានប៉ណ្ណឹងយើងឆ្លើយប្រាប់ថាប៉ណ្ណឹងបាទអ្វីដែលគួរឲ្យអស់សំណោចដាក់ពីសំណាក់បងប្អូនទូសេខជួនមកចំនួនគាត់ថាដល់ថ្នាក់ជាប់ពន្ធនាគារហើយមានឱកាសនាំគ្រឿងញៀនចូលទៅចែកចាយនៅក្នុងពន្ធនាគារបានទៀតវាជាទូទៅរាល់ពន្ធនាគារដែលយើងចូលទៅម្ដងម្ដងសួរសុខទុក្ខអីគេសិតឆែកឆេងបាទគេសិតឆែកមិនមែនឲ្យស្រួលប្រហែលទេបាទចូលទៅតោះឆែកមើលក្នុងមហូបក្នុងបាយក្នុងស្បោងក្នុងថននឹងមានស្អីខ្លះតែពេលខ្លះហេតុអីក៏អនិរិយដែលមានការទទួលក៏ត្រូវយាមកាមពន្ធនាគារមើលការខុសត្រូវរាក់ទោសនេះមិនបានយកចិត្តទុកដាក់ទៅលើបញ្ហាហ្នឹងអនុញ្ញាតឲ្យមានការដងចោលគ្រឿងញៀនចាយចាយជាលក្ខណៈទ្រង់ទ្រីធំបែបហ្នឹងតទៅទៀតបែបបណ្ដាធិបតេយ្យចា៎បាទអញ្ចឹងយើងគ្រាន់តែសង្ស័យទេយើងមិនហ៊ានដាក់បន្ទុកទៅលើខាងណាទេបាទអញ្ចឹងទុកឲ្យខាងតុលាការជាអ្នកវិនិច្ឆ័យទៅបាទរឿងនេះបាទតែគ្រាន់តែវារឿងកើតឡើងជារឿងចម្ងល់តែប៉ុណ្្នឹងទេចម្ងល់